สุดท้ายแฟนๆจะตีสัญญาณนี้ส่งสารคมสารจิตไหมการมาการในชนะระบายแอดมินในแค่นี้แอดมินนั่งมาสำรายเรื่อง The Blessing เพจที่ประมาณหนึ่งเพจที่ประมาณบนบรรจุนี้จังบัสันจิตจังดังแค่ตาใส่เรื่องระบายยังหนังเตยจีนานโน้ตต่อตัวสนานจะเหมือนแอดมินต่างนี้การเป็นเพียมอนมันต่อไปตัวสไลด์ระบายยังยำไอแกระบายสูเยโดยใช้แกกับบ้านชูเนียงกลับมาแกเป็นพองได้ลูกเปมาดับแกตัวสไลด์กับบ้านชาปรับแซงยาไปเรื่องแต่สูเยแกโยเปร่าหมอให้จำนี่หนุ่มพญาประวัติลูกคลาเอาแซงยาเมื่อไอจังเตยมันต่อไปด่าตัวสับจ้อตัวสไลด์กับบ้านใช้เมื่อประวัติลูกระบายสูเยตามอินเทอร์เน็ตแต่เนียงบ้านเราเมื่อขนมมันตีเป็ดแต่สูเยกับปงแต่เฟื่องแก้วให้เนียงปัจจุบันเคยประวัติลูกระบายเกปัดแมนกรอนแต่ตัวสไลด์อันเทียมเนียงปัจจุบันซาแต่การสูเยยันครั้งโปรเกเจมนุษย์มีสมรรถภาพไอจังเตยกลายมาตัวสไลด์ระบายยังเนียงกับบ้านชาเล่งจมูกสูเยให้เกกับบ้านจิคอมาเนียงใต้มาดองจีให้ถอยตัวสไลด์ระบายยังหลังชิงอมองไม่ก็แกเข้ามาเนียงจังเติบสูเยนั่งกระโดดนักปีนใหญ่ได้แกบ้านพรับตัวสไลด์ยังแท้แกจังมอมในสัตว์ตีเนี่ยแต่ตัวการยังนั่งจมูกแกตัวสไลด์เลยจังเนียงกับบ้านโยปรมให้โปรเกจังปีก็มันจับการซ้ำเหนียวพองได้ใส่เรื่องกับบ้านกัดตัวสไลด์ทำไมจีมันต่อเตี้ยไปนี้สูเยแกกับปงใต้ปีนั่นเนี่ยชมเนื้อนังนายน้อมเนี่ยชมเนื้อปีนี้ปีโน่สอบไปนังได้ชาวเจอได้จิตไม่ปลอกมันเนี่ยทะเลาะเตยสูเยเมื่อกูดกาปีเลือกม้วนเนาะให้แกกับบ้านโจมาโดสูเยนังโชเมื่อสูเยปัญโยเนี่ยชมเนื้อเตี้ยพองลูกไปเมาสมระกรบเคลียกับบ้านโจมาหยำได้คนใต้ขอเส้นยังปฏิชงอครั้งไม่ก็ชาวเจอน้องเจตได้ตามสูเยละโหจังให้ขอเส้นยังโดยจิเหม็นจัดขนาดนังคนเขมรอีจังนะไอ้ข้างสูเยวันแกกับบ้านโยบายมาเอาชาวเจอยำใต้ชาวเจอแกกับจ้องยำมอนนักน้องจ้าหรือบอสูเยวันคนใต้สูเยเกลียดเอายำไม่ผัวมันแต่ติดนี้ชาวเจอแกไตรจับมาโจวิจิตรสักพองมันตายปนเนาะสูเยแกกับบ้านพรับของมาชาวเจอนั่งได้ตามแกเฉินไปกลัวตะเนยจมูกไปเสียงเสียงเตี้ยนเรื่องมวยก็แกกลัวจะอยู่ไปทั่วลมหาเตยใต้ชาวเจอกับปรับบังคับยมมัสโกในนาคราปีปูของนั่งให้น้ำมวยเมนแต่ปูนังมาระบักยมมวยก็แต่บ้านเมื่อกูระบักยมกรอนแต่เลยจังเสียมสูเยแกกับบ้านใส่ให้แกกับสูบังคับเจ้ากลุ่มเป็ดเสียงอย่างบ้านช่วยเชียร์มาขโมยอ๋อสูแต่บ้านขึ้นกูระบักมวยต่างอ้อนั่งให้เมียนปลาระบักมวยเตี้ยกวาดกับบ้านขึ้นกูระบักมวยโดยขี้ใต้ชาวเจอกับปรับทักยมมาเมียนปลานุเต้ปลาระบักยมมาสลับตั้งปียมนาเดินฝ่ามาไตแม่ให้ยมอันกระแทกปูโดยจีปลาระบักยมจังตัวบ้านจียมเจตระตามปูนั่งไงสูเยเลยจังแกปัจเจนชาวเจอเหมือนแต่ให้แกกับปรับเอาชาวเจอนั่งยำมาหลายชานอีกจังเตยสกรรมมาเพียสนัสนาระบักโปเกตไว้ขอเส้นมันสบายจัดนู่นเลยเลี้ยงรถจีจะนานมาเท่กัดแต่เมื่อข้างตัวไซวันเป็นนี่เนี่ยกับปงตาประจุมจมูกโลกประเทียนให้กวาดกับบ้านปรับรกเนี่ยไปเรื่องเรียกจำระบักลงสันทาเกียร์เหมือนสตังแบจีปีเซโนกวาดกับบ้านโซ่ตัวไซระบักยังปีโซเยเตี้ยพองตาเหล่านั้นเกี่ยมันเจ้าเกิดกองปลาให้เนอตัวไซกับปรับทางโลกประเทียนก็มาดำเขี้ยวมาพญากองปลากวาดตัวใหญ่ให้กวาดกับบ้านโยพร้อมจำปูดำไหลโดยเคลียจังสัปดาห์นี้เขี้ยวหนังกวาดเจ้าเกิดสัญญาจีมันแค้นโลกประเทียนเลยจังกวาดกับบ้านโยพร้อมให้กอดมไซเกิดไปจมแต่มาดองเตยลูกเปไปจมจับกรมการเงี้ยระบักตัวไซเยื่อเนียงกับบ้านดมเกอร์กับไอมาจากตัวไซเยื่อหนังสู้ปีสู้เย่จังเตยตาสับไงนั่งกินเร็วไหมเนี่ยตัวไซกับปรับทางกินเร็วตาเราไปเลยจังเนียงกับบ้านน้อยตัวไซเยื่อนั่นแต่ตรงสู้เย่เอาเนียงสกอร์สับตายแซงยาเนียงกับบ้านกระหำให้กับทัวสัญญากับวีได้มันเอาเนียงสู้ตัวไซเยื่อเตี้ยได้เราไปขันจังในริมเนี่ยนั่งกับบ้านดังเรื่องพองได้ให้เนียงกับเฮียนสู้ตัวไซเยื่อเตี้ยได้ผู้ดังท่าจีระบักตัวไซเยื่องอต่อมาครบเคลียกับเจนกับฝึกการเรียนขลุ่นให้สั้นเกกับบ้านดามอนใหญ่สมุยแซงยาตาเนียงกับจังใหญ่สมุยเกให้เนียงกับดาตะมนมองตาจะให้ถอยสั้นนั้นมันสบายจัดนุ่งไหลโปรแกรมดังฐานยังคงเกยหึงอ้อยตลอดแต่เมื่อข้างมันตีเป็ดไว้เนไปแต่สู้เยกับปงใต้เป็นนัดจุ่มเหลือเกก็ทราบแต่เจ้าเจอเกกับบ้านโจตะขนมมันตบระบักสู้เยจะให้ถอยขอซีนั่งกระโดดตามแต่เนียงตามเกเหมือนตอนนุ่งไหลเกลียนางได้อมเปล่าได้มาเป็นนัดจุ่มเหลือกับบ้านเคยเจ้าเจอโดยกอดกับสู้เยแท้ตาเกจิกอมเปล่าระบักโลกไม่เน่แต่สู้เยก็แผลท้าเตะเกจินัดจุ่มเหลือระบักยมตาเนไปเลยสู้เยแผลจังอมเปล่าในนั่งก็มันเยไหวเตี้ยได้ให้กอดกับสมเลียสู้เยแต่มาดองเตะเนไปอมเปล่าเนี่ยนั่งเชงพ่อสู้เยกับบ้านให้เจ้าเจอมาสู้ไม่ก็เกจะตลดโจรล่างจังแต่เจ้าเจอนั่งก็แผลเป็นแค่ยมอสโซครั้งไงเตอสู้เยก็แผลไว้เจ้าเจอนั่งพยายามจะช่วยการสลาพิมพ์เตอประหยัดไปโจเรียนไว้อยากจะให้จังนะเจ้าเจอลือให้เกกับบ้านยกร้องให้เกกับเจนเตะไกลวันมันตอบมาเจ้าเจอเกกับบ้านจะช่วยการสลาหรือบอกเกให้เกลียนนั่งได้ขอสิ้นเนียงกับโจตังเยเล่งช่วยเจ้าเจอแล้วเนียงมาพรับกับมาเจ้าเจอนั่งเจตระตามสู้เยไปผัวไอ้กวาดนั่นเร็วจังอันหนึ่งมินค่าโยฉลองไม่จังนะนั่งไปลือขอสิ้นใหญ่แบบนี้เจ้าเจอกับสู้บังแฮตาบองสลันกอดแม่ได้ขอสิ้นกับต่อบังแฮเอาได้เติบเจ้าเจอนั่งก็ใหญ่ตาบังแฮจังไม่กับบ้องฟ้าไปเรื่องกวาดชานไหมสำได้ระบเจ้าเจอทัวร์ขอสิ้นเยไว้มันจังนู่นเตะให้เนียงกับดาจังมาวันแต่งมาอินพองได้มันอยู่เป็นมันเจ้าเจอกับดาไปเตะจับมาโจวิจิซ่าให้มาระบเกกับบ้านมาดาโดยเคลียแต่เมื่อหนึ่งจ้าสู้เยกับบ้านเป็นโยนนำปรับแต่การก้นซ่าระบเกแต่งอ้อให้บ้านดังปีระเบียบแจกกลายปีเป็นโยกลบเนี่ยโดยใช้สู้เยกับจับดำจับมาโจตะเลยกับบ้าปูระบเจ้าเจอแต่มาดองจำนายเจ้าเจอวันเก็บปัจจุบันกายพร้อมชื่อครั้งเพื่อแต่เกจังชับเจียวมันต่อปีจ่าโดยใช้มาได้ระบเจ้าเจอกับบ้านมาสู้เยเปียกการก้นระบก่อนเติบสู้เยก็แผลทางเกมันไอโนเต้ยมหนังเชียบ้านมันดังไม่รกเช่นปีผู้เวียนระบเกโลเกหนังบ้านทูซาที่มันแค้นน่าไปเลยจังมาได้ระบเจ้าเจอกอดกับบ้านเอาก้นสู้เยพองได้เกลียนั่งโตเซ่ระบยังเนียงกับบ้านคอมาสู้เยหนังสมนัดจูเกโอเนียงประโยคไกสัญญาเกสิเนียเจ้าเนียงจังมาจูเกหนังมันตีเป็ดบ้านกรอนแต่เลยจังเฟี้ยมสู้เยเกกับบ้านยกพร้อมอย่างเลื่อนให้เกกับเรียบจังแต่ช่วงตัวเซ่ระบยังแต่มาดองเตยกายวิกาพ
ផ្លៃរបស់ស៊ូយាធ្វើឲ្យលីជាគេពិតជាសង្ស័យយ៉ាងខ្លាំងព្រោះឃើញមួយរយៈនេះបងប្រុសរបស់គេដូចជាចម្លែកអីចឹងណាតែខស៊ីននឹងក៏សួរវិញថាតើលោកគិតថាគាត់កាត់អីមែនទេលីជាក៏ប្រាប់ថាដូចជាមនុស្សកំពុងតែមានស្នេហាហ្នឹងខស៊ីនលើចឹងហើយនាងអត់សប្បាយចិត្តទេកាត់តែមើលខាងតួស្រីវិញនាងបានមករងចាំស៊ូយានៅសួនខាងក្រោយដោយសារតែអាកាសល្អពេកនាងក៏បានបិទភ្នែកគេងជួនជាគ្រាហ្នឹងស៊ូយាក៏បានមកដល់ជាហេតុធ្វើឲ្យតួស្រីរបស់យើងពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនាងក៏ប្រាប់ស៊ូយាថាពេលណាដែលខ្ញុំមានអារម្មណ៍ល្អខ្ញុំចេះតែងុយគេងរហូតស៊ូយាលើចឹងគេក៏បានបបួលតួស្រីរបស់យើងដើរទៅខាងនោះជាមួយគេបន្តិចពេលហ្នឹងដែរស៊ូយាគេក៏បាននាំតួស្រីរបស់យើងមកមើលផ្លែរុក្ខជាតិម្យ៉ាងដែលគេធ្លាប់យកទៅដាក់ទឹកផឹកឲ្យនាងកាលពីលើកមុនហើយផ្លែមួយហ្នឹងពិតជាមានពណ៌ស្អាតមែនតើមិនតែប៉ុណ្ណោះស៊ូយាគេថែមទាំងបេះវាមកឲ្យតួស្រីយើងញ៉ាំទៀតផងតែតួស្រីរបស់យើងអ្នកហ៊ានញ៉ាំទេយ៉ាងណាមិញស៊ូយាគេក៏បានឲ្យនាងភ្លក់សិនមើលហើយតួស្រីក៏បានយកវាមកញ៉ាំប៉ុន្តែរសជាតិវិញពិតជាពិបាកលេបមែនតើការប៉ះទៅផ្លែមួយហ្នឹងគេអត់ញ៉ាំវាទាំងស្រស់អញ្ចឹងទេគឺគេយកវាទៅហាលឲ្យស្ងួតដើម្បីទុកឆុងទឹកផឹកតែស៊ូយាហ្នឹងគេចង់ធ្វើបាបតួស្រីយើងហ្នឹងដើម្បីឲ្យនាងស្វាងពីគេញ៉ចំណែកតួស្រីវិញលេងឡើងខំហ្មងអត់គួរណាជឿសម្ដីរបស់ស៊ូយាសោះបន្ទាប់មកពួកគេទាំងពីរក៏បានមករកកន្លែងអង្គុយហើយតួស្រីក៏យកកិច្ចសន្យាមកឲ្យស៊ូយាពិនិត្យផងដែរលោកពេលពិនិត្យចាប់ស៊ូយាក៏សួរតួស្រីយើងថាតើនាងរវល់អត់បើសិនជាអត់ទេអង្គុយលេងជាមួយខ្ញុំបន្តិចសិនបានទេតួស្រីលើចឹងនាងក៏បានយកព្រមហើយពួកគេទាំងពីរហ្នឹងក៏និយាយគ្នាលេងពីនេះពីនោះអីចឹងទៅស្រាប់តែគ្រាហ្នឹងដែរសិស្សប្អូនរបស់ស៊ូយាហ្នឹងក៏បានខំមកហៅស៊ូយាឲ្យបញ្ញាប់មកវិញព្រោះពួកគេអត់សូវយល់ច្បាស់ពីការបើកកាំរស្មីអីចំណែកស៊ូយាវិញទោះបីជាគេអត់ចង់ទៅក៏គេគ្មានជំរឿននោះដែរហើយគេក៏សុំលាតួស្រីរបស់យើងតែម្ដងទៅតែគេក៏ភ្លេចយកកិច្ចសន្យាទៅជាមួយតួស្រីឃើញអញ្ចឹងនាងក៏បញ្ញាប់យកទៅឲ្យស៊ូយានៅក្នុងមន្ទីរពេទ្យគ្រាន់តែតួស្រីចូលមកដល់ភ្លាមបុគ្គលិកគ្រប់គ្នាក៏តាមសម្លឹងមើលឡើងពេញហ្នឹងជាពិសេសនោះគឺខស៊ីននាងពិតជាឆ្ងល់យ៉ាងខ្លាំងតើតួស្រីរបស់យើងនោះរកអ្នកណាអញ្ចេះតើនាងក៏ដើរមកសួរតួស្រីរបស់យើងហ្មងទៅហើយតួស្រីក៏ប្រាប់ថានាងមករកស៊ូយាអីចឹងណាព្រោះនាងត្រូវយករបស់មួយឲ្យគេតែខស៊ីនក៏ប្រាប់ថានាងអាចទុកវានៅនឹងខ្ញុំក៏បានដែរចាំខ្ញុំយកឲ្យគាត់ចោលតែតួស្រីរបស់យើងណានាងអត់ព្រមទេនាងក៏សុំយកវាឲ្យស៊ូយាតែខ្លួនឯងវិញនិយាយរួចនាងក៏ឡើងទៅរកស៊ូយាតែម្ដងទៅបន្ទាប់មកតួស្រីរបស់យើងនាងក៏បានឡើងដល់ជាន់ទី8ហើយបុគ្គលិកគ្រប់គ្នាក៏តាមសម្លឹងមើលតួស្រីរបស់យើងឡើងពេញនឹងតែម្ដងព្រោះអត់ដែលឃើញនារីណាមករកស៊ូយាចឹងទេចំណែកតួស្រីវិញនាងក៏បានឃើញស៊ូយាចេញពីបន្ទប់ហើយនាងក៏បំរុងនឹងហៅគេតែមិននឹកស្មានថាគ្នានឹងចៅចើនឹងក៏បានរត់ទៅរកស៊ូយាថែមទាំងហៅស៊ូយាថាប៉ាទៀតផងគ្រាន់តែលើចឹងព្រាមតួស្រីឡើងគៀងហ្មងហើយនាងក៏បានគិតថាចៅចើនឹងជាកូនរបស់ស៊ូយាអីចឹងទៅដែលឃើញបែបនេះតួស្រីរបស់យើងនឹងក៏បានមកអង្គុយចាំស៊ូយាវិញហើយនាងក៏បានឆាប់ប្រាប់គេពីរឿងដែលគេផ្លេចកងត្រាទៀតផងហើយឲ្យគេមកយកនៅកន្លែងរងចាំមកគ្រាន់តែឃើញឆាតនឹងព្រាមស៊ូយាក៏បានដើរទៅរកតួស្រីយើងហើយនាងក៏បានបកគោលកិច្ចកងត្រាឲ្យស៊ូយាផងដែរប៉ុន្តែតួស្រីរបស់យើងនាងមិននិយាយអ្វីច្រើនទេនាងក៏សុំលាស៊ូយាតែម្ដងទៅពេលដែលស៊ូយាចុះមកក្រោមវិញខស៊ីននាងក៏បានសួរស៊ូយាថាតើមុនហ្នឹងសិស្សច្បងមិនឃើញនារីម្នាក់ទៅរកសិស្សច្បងទេស៊ូយាក៏ប្រាប់ថាឃើញតាតែខស៊ីនក៏សួរទៀតថាតើនាងជាអ្នកណាទៅស៊ូយាក៏ប្រាប់ថានាងគឺជាមិត្តរបស់ខ្ញុំនិយាយចឹងពួកឯងទាំងពីរចង់ចូលរួមធ្វើការផ្ដល់ប្រឹក្សានៅក្នុងសន្តាគារជាមួយខ្ញុំឯងពួកឯងនឹងបានប្រាក់កម្រៃបន្ថែមទៀតអីចឹងណាគ្រាន់តែលើចង់ព្រាមខស៊ីននិងលីជាពួកគេក៏បានយកព្រមហើយលីជាក៏សួរស៊ូយាថាតើពួកយើងទៅសន្តាគារណាស៊ូយាក៏ប្រាប់ថាគឺសន្តាគារគូណានហួរធីងលីជាលើហើយគេមិនហ៊ានទៅនោះទេព្រោះកន្លែងហ្នឹងជាកន្លែងរបស់តួស្រីយើងគេខ្លាចខស៊ីនដឹងរឿងគេអីចឹងទៅយ៉ាងណាមិញស៊ូយាគេក៏បានឲ្យពួកគេពិចារណាសិនចោលហើយចាំផ្ដល់ចម្លើយឲ្យគេផងនិយាយរួចគេក៏ទៅធ្វើការរបស់គេហ្មងទៅកាត់ទៅមើលខាងតួស្រីវិញនាងកំពុងតែនិយាយជាមួយនឹងអ៊ីសិនដោយសារតែនាងបានសួរគេថាតើខាងសន្តាគាររបស់ពួកយើងនឹងមានផ្ដល់ជាអំណោយស្វាគមន៍ទៅដល់ក្រុមគ្រូពេទ្យទេអ៊ីសិនក៏ប្រាប់ថាមានតាតើនាងចង់បានអំណោយអ្វីផ្ដល់ដល់ពួកគេតួស្រីក៏ប្រាប់ថាខ្ញុំចង់ឲ្យលោករៀបចំជារបស់ក្មេងលេងសម្រាប់ជូនដល់គ្រូពេទ្យគ្រាន់តែលើចង់ព្រាមអ៊ីសិនពិតជាងើយឆ្ងល់យ៉ាងខ្លាំងតើតួស្រីក៏ប្រាប់ថាការពីម្សិលមិញខ្ញុំបានទៅរកគាត់នៅមន្ទីរពេទ្យហើយឃើញថាគាត់មានកូនប្រុសបាត់ទៅហើយហ្នឹងចឹងហើយតើបានជាខ្ញុំចង់ទិញរបស់ក្មេងលេងឲ្យកូនប្រុសរបស់គាត់ហ្នឹងអ៊ីសិនលើហើយគេក៏ភ្ញាក់ផ្អើលដូចគ្នាហើយគេក៏បានយកព្រមតាមសំណើរបស់តួស្រីផងដែរលោកពេលចេញពីធ្វើការតួស្រីក៏បានប្រមូលសៀងយ៉ាទៅរកទិញរបស់ក្មេងលេងនៅផ្សារទំនើបមួយហើយនាងក៏ប្រាប់សៀងយ៉ាតាមហ្នឹងសៀងយ៉ាដឹងហើយនាងពិតជាហួសចិត្តយ៉ាងខ្លាំងហើយក៏បានគិតថាបងពេទ្យរបស់យើងហ្នឹងប្រហែលជាលេងលះជាមួយប្រពន្ធទៀតផងមិនតែប៉ុណ្ណោះនាងថែមទាំងគិតថាបងពេទ្យរបស់យើងហ្នឹងគេប្រហែលជាចង់តាក់ទងតួស្រីយើងឲ្យធ្វើជាម្ដាយរបស់កូនគេផងក៏មិនដឹងហើយគិតទៅយេពេទ្យនឹងប្រកាសសន្និដ្ឋានហ្មងកំឡុងពេលហ្នឹងដែរស៊ូយាគេក៏បានផ្ញើសារមកសួរតួស្រីរបស់យើងដែលគេចង់ឲ្យនាងហ្នឹងបញ្ញាបាយនៅផ្ទះគេល្ងាចនេះព្រោះគេបានធ្វើម្ហូបសុខភាពសម្រាប់នាងតែតួស្រីរបស់យើងនាងក៏បង្ហាញឆាននឹងឲ្យសៀងយ៉ាមើលព្រោះឲ្យសៀងយ៉ាពិតជាខឹងមែនតើហើយនាងក៏ឲ្យតួស្រីរបស់យើងទៅជួបគេនិយាយគ្នាច្បាស់ទៅតែគេពិតជាមានកូនពិតមែនក៏អីប៉ុន្តែតួស្រីរបស់យើងនាងអត់ទៅទេព្រោះថ្ងៃអាទិត្យនេះនាងនិងគេគឺបានជួបគ្នាអីចឹងនាងអត់ចង់ឲ្យមានបញ្ហាអីជាមួយគ្នាទេកាត់តែមើលខាងស៊ូយាវិញនៅពេលដែលឃើញតួស្រីរបស់យើងមិនតបបែបនេះគេក៏បានខកទៅលោកតារបស់គេវិញនិងប្រាប់គាត់ថាថ្ងៃអាទិត្យហ្នឹងគេអត់បានទៅលេងគាត់ទេព្រោះគេជាប់រវល់ទៅធ្វើការពិគ្រោះយោបល់ជាមួយនឹងខាងសន្តាគារដែលតួស្រីរបស់យើងធ្វើការហើយគេចង់នាំគ្រប់គ្នាទៅទស្សនាសួនរុក្ខជាតិអីចឹងណាលោកតាឮហើយគាត់ក៏បានយកព្រមតែគាត់ក៏សួរស៊ូយាថាតើឯងនិងនាងពិតជាតាក់ទងគ្នារឿងការងារមែនការឯងប្រាប់ថានាងជិតរៀបការតែស៊ូយាក៏ប្រាប់វិញថាអូខ្ញុំយកច្រឡំហ្នឹងតាមពិតនាងអត់មានរៀបការអីទេលោកតាឮហើយគាត់ពិតជារីករាយមែនតើហើយគាត់ក៏បានឲ្យស៊ូយានឹងចាប់យកឱកាសល្អនេះផងដែរត្រឡប់ទៅមើលខាងតួស្រីយើងវិញបន្ទាប់ពីទិញអីបានហើយនាងនិងសៀងយ៉ានឹងក៏ប្រមូលគ្នាមកផឹកស៊ីវិញម្ដងព្រោះពួកគេទាំងពីរសុទ្ធតែអត់សប្បាយចិត្តដូចគ្នាម្នាក់ពិបាកចិត្តរឿងស៊ូយាមានកូនហើយម្នាក់ទៀតនឹងពិបាកចិត្តព្រោះតែអ៊ីសានអីចឹងទៅហើយពេលនេះពួកគេទាំងពីរក៏បានផឹកអស់ជាច្រើនទៀតផងមិនយូរប៉ុន្មានពួកគេទាំងពីរក៏បានស្វឹងហើយគ្រានឹងដែរអ៊ីសាន
គេក៏បានមកដល់ព្រោះតែសៀងយ៉ាបានខុសហាគេតែអនុស្មាថាកុំទាំងពីរបានសវងឡើងស្លាប់អស់ហើយនឹងអ៊ីសិនឃើញអញ្ចឹងគេក៏បានដាក់កុំទាំងពីរឲ្យភ្ញាក់តែពួកនាងពិតជាញញៃខ្លាំងមែនតើហើយថែមទាំងជ័យអ៊ីសិនថាជាមនុស្សសម្រាមទៀតចំណែកទោះស្អីយ៉ាងវិញនាងក៏បានក្រោកដែរដោយខ្លួនឯងហើយនាងក៏ប្រាប់ឲ្យអ៊ីសិននាំសៀងយ៉ាទៅផ្ទះចោលហើយនាងវិញនឹងហៅតាស៊ីជីទៅផ្ទះអីចឹងណាក្រោយមកទៀតទោះស្អីរបស់យើងនាងក៏បានមកដល់សង្កាត់របស់នាងតែនាងក៏ដើរឡើងព្រៃប្រូតពេញនឹងតែម្ដងថែមទាំងដើរមកដេកនៅលើកៅអីក្នុងសួនទៀតផងជាមួយគ្នានឹងដែរសូយាគេក៏បានដើរមកឃើញហើយគេក៏ប្រញាប់ចូលមកមើលតួស្ដីរបស់យើងហ្មងទៅតែអត់នឹកស្មានថាតួស្ដីរបស់យើងនាងក៏បានជេរសូយាថាជាមនុស្សសម្រាមធ្វើឲ្យសូយាឡើងហួចចិត្តមកហើយគេក៏បានជួលនាងត្រឡប់ទៅផ្ទះវិញប៉ុន្តែតួស្ដីយើងនិយាយពីថាកាចនោះកាចនាងអត់ឲ្យសូយាប៉ះនាងទេថែមទាំងចង់ខំដៃរបស់សូយាទៀតចំណែកសូយាវិញនៅពេលដែលឃើញនាងបែបនេះគេក៏ហ៊ានដើរចិត្តនាងនោះដែរគេសុកចិត្តតាមមើលពីក្រោយអីចឹងណាស្រាប់ពេលនឹងដែរម៉ាក់ប៉ារបស់តួស្ដីយើងគាត់ក៏បានដើរហាត់ប្រាណនៅម្ដុំហ្នឹងហើយតួស្ដីក៏ប្រញាប់រត់មករកពួកគាត់យ៉ាងលឿនថែមទាំងប្រាប់ពួកគាត់ថាមានមនុស្សអាក្រក់ដើរតាមនាងអីចឹងទៅប៉ារបស់តួស្ដីយើងឃើញអញ្ចឹងគាត់ក៏បានស្រែកឲ្យសូយានឹងចេញឲ្យលឿនបើមិនអញ្ចឹងទេគាត់នឹងប្តឹងប៉ូលីសជាមិនខានទេសូយាលឿនហើយគេក៏ប្រញាប់ចាក់ចេញផងដែរតែប៉ារបស់តួស្ដីយើងក៏អត់ដឹងថាជាសូយាឡើយព្រោះណាមួយគេឈរនៅឆ្ងាយពេកហើយងឹតអីចឹងណាលុះព្រឹកបន្ទាប់តួស្ដីរបស់យើងនាងក៏បានភ្ញាក់ពីគេងដូចធម្មតាតែនាងអត់ចាំរឿងការប្រយុទ្ធមិញទេពេលហ្នឹងដែរតួស្ដីរបស់យើងនាងក៏បានយកទូរស័ព្ទមកមើលឆាតរបស់អ៊ីសិនថែមទាំងឃើញឆាតរបស់សូយាផ្ញើមកនាងទៀតផងដែលគេបានប្រាប់ឲ្យនាងនឹងកុំភ្លេចញ៉ាំទឹកក្តៅៗជាមួយទឹកឃ្មុំដើម្បីបន្សាបជាតិស្វឹងអីចឹងណាតួស្ដីឃើញឆាតនឹងហើយនាងឡើងភ្ញាក់ផ្អើលហ្មងហើយនាងក៏បាននឹកឃើញពីរឿងដែលនាងបានជេរសូយាការប្រយុទ្ធមិញផងដែរជាហេតុធ្វើឲ្យនាងពិតជាខ្មាស់អៀនខ្លួនឯងយ៉ាងខ្លាំងអត់គួរណាទៅជេរគេថាជាសម្រាមអញ្ចឹងសោះកាត់ទៅមើលខាងសៀងយ៉ាវិញពេលនេះនាងកំពុងតែញ៉ាំអីជាមួយនឹងអ៊ីសិនតែនាងដូចជាអត់ទាន់បាត់ខឹងជាមួយអ៊ីសិននោះទេហើយអ៊ីសិនក៏បានសួរនាងថាមិនក៏មករយៈហ្នឹងនាងហាក់ដូចជាប្លែកជាមួយខ្ញុំម៉ែតែខ្ញុំបានធ្វើអីខុសមែនសៀងយ៉ាក៏បានសួរវិញថាតើលោកចិត្តទៅស្រុកកំណើតហើយមែនខ្ញុំបានលើលោកនិយាយជាមួយនឹងម៉ាក់របស់លោកមិនបានជាលោកអត់ប្រាប់ខ្ញុំអញ្ចឹងនិយាយរួចនាងក៏សុំលាអ៊ីសិនតែម្ដងទៅជាហេតុធ្វើឲ្យអ៊ីសិនមិនសប្បាយចិត្តនោះឡើយតែគេក៏អត់យល់ថាហេតុអីបានជានាងខឹងគេបែបនេះទេកាត់ទៅមើលខាងសូយាវិញគេក៏បានផ្ញើសារទៅសួរតួស្ដីរបស់យើងថាតើស្អែកនេះនាងចង់ជិះឡានទៅជាមួយគេអត់ចាំគេទៅយកនាងតែតួស្ដីក៏តបវិញថាអត់បាច់ទេខ្ញុំជិះឡានក្រុងទៅដល់ខ្លួនឯងចោលសូយាឃើញឆាតនឹងហើយគេក៏បានអូខេដូចគ្នាលោកស្អែកបន្ទាប់សូយាគេក៏បាននាំសិស្សប្អូន2នាក់ទៅកាន់សន្តាគាររបស់តួស្ដីយើងមិនយូរប៉ុន្មានសូយាគេក៏បានមកដល់ហើយអ៊ីសិននិងកុំទាំងពីរហ្នឹងក៏បានចូលចាំស្វាគមន៍ផងដែរគ្រាន់តែឃើញមុខរបស់តួស្ដីភ្លាមលីជាគេពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងតែគេនិងនាងហ្នឹងក៏ធ្វើជាស្គាល់គ្នាធម្មតាអញ្ចឹងណាចំណែកសូយាវិញគេក៏បានតាក់ទៅកាន់តួស្ដីរបស់យើងតែទឹកមុខរបស់នាងនៅថ្ងៃនេះដូចជាអត់សប្បាយចិត្តសោះមិនតែប៉ុណ្ណោះនាងថែមទាំងកិច្ចមុខពីសូយាទៀតផងក្រោយមកទៀតអ៊ីសិនគេក៏បានជួលដំណើរដល់ពួកគេទាំង3តែអំណោយរបស់សូយាហ្នឹងគឺខុសគេព្រោះវាជារបស់ក្មេងលេងជាហេតុធ្វើឲ្យសូយាឡើងឆ្ងល់ហ្មងបន្តមកទៀតសូយាគេក៏បានធ្វើបទបង្ហាញពីរបៀបម៉ាស្សាទៅកាន់ភ្ញៀវដោយឲ្យលីជានិងខឺស៊ីហ្នឹងជាអ្នកសម្ដែងអីចឹងទៅនៅគ្រាហ្នឹងដែរសៀងយ៉ានាងក៏សុំឡើងរៀនវិញម្ដងដើម្បីចង់កាច់កង់អ៊ីសិនហ្នឹងចំណែកអ៊ីសិនវិញគេអត់និយាយអ្វីទេតែចិត្តរបស់គេហ្នឹងក៏ប្រច័ណ្ឌដូចគ្នាបន្ទាប់ពីរៀនផ្នែកហ្នឹងចប់អ៊ីសិនក៏បានឲ្យគ្រប់គ្នាទៅញ៉ាំបាយកំឡុងពេលញ៉ាំសៀងយ៉ានាងក៏បានធ្វើជាយកចិត្តទុកដាក់លើលីជាដើម្បីឲ្យអ៊ីសិនកាន់តែខឹងគ្រប់គ្នាឃើញអញ្ចឹងពួកគេពិតជាយកច្បាស់តែម្នាក់ៗអត់និយាយអីទេគ្រាហ្នឹងដែរសូយាគេក៏បានសួរទៅកាន់អ៊ីសិនថានិយាយចឹងមិនបានជាលោកជួនដំណើររបស់ក្មេងលេងឲ្យខ្ញុំអញ្ចឹងអ៊ីសិនក៏ប្រាប់វិញថាខ្ញុំដឹងថាការជួនបែបនេះវាមិនសមនោះទេប៉ុន្តែខ្ញុំរៀបចំរបស់នេះគឺដើម្បីទុកឲ្យកូនប្រុសរបស់លោកហ្នឹងគ្រាន់តែលើចឹងភ្លាមសូយាឡើងភ្ញាក់ផ្អើលហ្មងនេះតែគេមានកូនតាំងពីពេលណាហើយលីជាហ្នឹងក៏បានជួយបញ្ជាក់ដូចគ្នាដោយថាបងប្រុសរបស់គេនៅលាវអីចឹងទៅអ៊ីសិនលើហើយគេក៏បានងាកទៅមើលមុខរបស់តួស្ដីយើងទៅនាងក៏ប្រាប់ថាការពីលើកមុនខ្ញុំបានទៅមន្ទីរពេទ្យរកលោកហើយឃើញក្មេងប្រុសម្នាក់ហ្នឹងបានថាលោកថាប៉ាប៉ាតែលីជាក៏ឆ្លើយសំណួរថាការប៉ាតើក្មេងប្រុសម្នាក់ហ្នឹងគេគឺជាអ្នកជំងឺក្មេងជាងគេនៅក្នុងមន្ទីរពេទ្យយើងហើយគេចូលចិត្តបងប្រុសរបស់ខ្ញុំខ្លាំងណាស់ទៅបានជាគេហៅគាត់ថាប៉ាប៉ាហ្នឹងតួស្ដីលើហើយនាងពិតជាហួចចិត្តយ៉ាងខ្លាំងហើយនាងពិតជាអៀនខ្មាស់នឹងសូយាមែនតើមិនគួរណាទៅយកច្រឡំលើគេអញ្ចឹងសោះចំណែកក្រុមការងាររបស់នាងទាំងពីរហ្នឹងក៏បានអត់សម្ដេចនឹងតួស្ដីរបស់យើងផងដែរជាពិសេសនោះគឺសូយាគេក៏បានលួចញញឹមហួចចិត្តនឹងតួស្ដីរបស់យើងដូចគ្នាហើយគេក៏យល់ពីមូលហេតុដែលនាងខឹងគេអីចឹងទៅមិនតែប៉ុណ្ណោះសូយាគេថែមទាំងចាក់ម្ហូបឲ្យតួស្ដីរបស់យើងទៀតផងចំណែកតួស្ដីយើងវិញនាងឡាញ៉មញ៉ែហ្មងទាំងដែលមុនហ្នឹងទឹកមុខធ្វើមកគេយកទៅបាញ់ចោលតែឥឡូវឡើងស្រស់ស្រាយដោយការកំពុងតលីចឹងយ៉ាវ៉ាតួស្ដីយើងនេះអត់ចេះសួរនាំគេច្បាស់សោះបន្ទាប់ពីញ៉ាំបាយរួចហើយសូយាគេក៏បាននាំគ្រប់គ្នាទៅកាន់សួនរុក្ខជាតិតែនៅតាមផ្លូវសូយាដូចជាសប្បាយចិត្តយ៉ាងខ្លាំងធ្វើឲ្យលីជាក៏បានដឹងថាបងប្រុសរបស់គេហ្នឹងកំពុងតែមានចិត្តលើតួស្ដីយើងហើយឯខាងតួស្ដីវិញនាងកំពុងតែជិះឡានជាមួយនឹងមិត្តរបស់នាងទាំងពីរហើយពួកគេក៏បានផ្ដល់ជាយោបល់ទៅកាន់តួស្ដីរបស់យើងទៀតផងដោយពួកគេចង់ឲ្យនាងនិងសូយាស្រឡាញ់គ្នាអញ្ចឹងណាព្រោះអីសូយាជាមនុស្សល្អមើងម៉ាត់និងម៉ត់ចាត់ដូច្នេះអត់គួរឲ្យគេបានទៅលើនារីផ្សេងទេតួស្ដីស្ដាប់ហើយនាងក៏មិនតបអីនោះដែរគិតតែពីញញឹមតែប៉ុណ្ណោះមិនយូរប៉ុន្មានពួកគេក៏បានមកដល់ហើយក៏ចាប់ផ្ដើមដើរមើលជុំវិញនឹងអីចឹងទៅម្យ៉ាងវិញទៀតសូយាគេក៏បានរៀបរាប់ប្រាប់ពីអត្ថប្រយោជន៍របស់រុក្ខជាតិនីមួយៗផងដែរចំណែកតួស្ដីយើងវិញទាំងពិតជាស្រស់ស្រាយខ្លាំងមែនទែនព្រោះថ្ងៃនេះអាកាសធាតុពិតជាអំណោយផលល្អខ្លាំងណាស់ហើយនាងក៏ស្រូបយកខ្យល់អាកាសបរិសុទ្ធរបស់ធម្មជាតិទៀតផងក្រោយពីនាំគ្នាដើរលេងបានមួយសន្ទុះសៀងយ៉ាក៏ប្រមូលគ្រប់គ្នាថតរូបជុំគ្នាមកប៉ោះទុកជាអនុស្សាវរីយ៍បន្ទាប់មកទៀតសូយាគេក៏បាននាំគ្រប់គ្នាមកមើលរុក្ខជាតិដែលដាំនៅក្នុងរោងព្រោះមានរុក្ខជាតិខ្លះនឹងជិតផុតពូជ័យដូច្នេះបានជាគេយកវាមកដាំដុះនៅក្នុងរោងដើម្បីថែរក្សាកុំឲ្យវាងាប់ហើយរុក្ខជាតិអស់ទាំងហ្នឹងសុទ្ធតែយកមកធ្វើថ្នាំព្យាបាលកាពះពោះវៀនបានល្អខ្លាំងណាស់លុះពេលមើលត្រង់ហ្នឹងរួចសូយាក៏នាំគ្រប់គ្នាទៅមើលកន្លែងផ្សេងវិញហើយតួស្ដីរបស់យើងនាងក៏បានសុំបេះផ្លែរុក្ខជាតិការពីលើកមុនយក
តែមិត្តរបស់នាងភ្លក់ប្រកាមុនសូយាធ្លាប់ធ្វើបាបឲ្យនាងស្គាល់រសជាតិរបស់វាចឹងនាងចង់ធ្វើបាបមិត្តរបស់នាងវិញម្ដងចំណែកពួកគេវិញអត់ដឹងថាតួស្រីរបស់យើងចង់ធ្វើបាបទេហើយកណ្ដងគ្នាយកមកញ៉ាំហ្មងទៅជាហេតុធ្វើឲ្យពួកគេនឹងក៏បានរកអួតឡើងពេញនឹងព្រោះទៅរសជាតិពិបាកលេបខ្លាំងដោយសារតែខឹងពេកសៀងយ៉ានាងក៏បានដេញវាយតួស្រីយើងហើយពួកគេទាំងពីរនឹងក៏រត់ដេញគ្នាឡើងពេញនឹងជាហេតុធ្វើឲ្យសូយាក៏បានសម្លឹងមើលតួស្រីយើងដែលក្តីរីករាយអីចឹងទៅលោកក្រោយមកសូយាគេក៏បាននាំគ្រប់គ្នាចូលមកបន្ទប់ដាក់ថ្នាំបុរាណនិងណែនាំគ្រប់គ្នាឲ្យស្គាល់ពីអត្ថប្រយោជន៍របស់វាឆ្លៀតពេលនឹងដែរសៀងយ៉ានាងក៏បានធ្វើជាសុំវិឆារបស់លីជាដើម្បីឌឺដងទៅកាន់នីសិនហ្នឹងតួស្រីឃើញចឹងនាងក៏អត់ដឹងនិយាយមិនដែរហើយនាងក៏ដើរមកមើលថ្នាំផ្សេងទៀតចំណែកសូយាវិញគេក៏ដើរមកមើលជាមួយនាងនិងនិយាយប្រាប់នាងពីថ្នាំអស់ទាំងហ្នឹងមិនតែប៉ុណ្ណោះសូយាគេថែមទាំង9នាងទៅកន្លែងមួយជាមួយគេទៀតផងលោកក្រោយមកពួកគេទាំងពីរក៏បានដើរមកមើលដើមឈើម្ដងហើយសូយាគេក៏ប្រាប់តួស្រីរបស់យើងពីអត្ថប្រយោជន៍ដើមឈើហ្នឹងដោយសម្បល់របស់វាគេយកទៅធ្វើជាថ្នាំដាំទឹកផឹកហើយក្លិនរបស់វាគឺក្អូបទៀតផងតួស្រីស្ដាប់ហើយនាងក៏អន់ទៅហិតដើមឈើមួយហ្នឹងហើយឃើញថាក្លិនរបស់វាពិតជាក្អូបពិតមែនតែនាងក៏ប្រាប់សូយាថាមិនក៏ក្លិនរបស់វាដូចជាក្លិនរបស់លោកខ្លាំងម៉េចនិយាយរួចនាងក៏ដើរមកហិតខ្លួនរបស់សូយាជាហេតុធ្វើឲ្យសូយាឡើងបុកពោះហ្មងព្រោះចំមុះរបស់នាងវាគៀកកញ្ចឹងករបស់គេពេកប៉ុន្តែខាងតួស្រីរបស់យើងអ្នកបានគិតអីផ្សេងឯងនាងគ្រាន់តែចង់ពិសោធន៍មើលតែប៉ុណ្ណោះតែលើកនេះបែរជាសូយាគេគ្មានក្លិនហ្នឹងទៅវិញហើយសូយាក៏សួរថាតើក្លិនហ្នឹងជាក្លិនបែបម៉េចតួស្រីក៏ប្រាប់ថាក្លិនក្អូបមួយហ្នឹងគឺវាប្រៀបដូចជាក្លិនមួយដែលបរិសុទ្ធស្មោះត្រង់និងស្លូតបូតហ្នឹងសូយាស្ដាប់ហើយគេក៏បាននិយាយទៅវិញថាចឹងមានន័យថានាងគិតថាខ្ញុំជាមនុស្សបែបហ្នឹងមែនទេសំណួររបស់សូយាធ្វើឲ្យតួស្រីរបស់យើងឡើងអៀនហ្មងហើយសូយាក៏បន្ថែមទៀតថាខ្ញុំស្មានតែក្លិនរបស់ខ្ញុំដូចសម្រាមហើយតើគ្រាន់តែលើចឹងភ្លាមតួស្រីពិតជាខ្មាស់គេយ៉ាងខ្លាំងហើយនាងក៏ប្រាប់កុំឲ្យគេនិយាយពីរឿងហ្នឹងទៀតព្រោះនាងសង្វឹងចឹងនាងនិយាយអត់បានគិតអីចឹងទៅហើយបន្ទាប់មកពួកគេក៏និយាយគ្នាលេងពីនេះពីនោះបន្តទៀតយ៉ាងមានក្តីសុខផងដែរដោយគ្មាននរណាមករំខានទេយើងក៏អត់គួរនឹងរំខានគេទៀតដែរទុកឲ្យសាច់រឿងហ្នឹងផ្លេសនៅត្រឹមហ្នឹងទៅណាចាំជួបគ្នាជាមួយ admin នៅពេលក្រោយជាបន្តទៀតសូមអរគុណសូមជម្រាបលាបាយបាយ